បាននិមន្តមកមានព្រឹកដល់ព្រឹកនិយោដល់ខ្ញុំបកណាម្ចាស់គ្រប់ព្រះអង្គដល់លោកយោពុទ្ធបរិស័ទនៅក្នុងវិលាឱកាសនេះខែតពន្ធាថ្ងៃនេះគឺជាបុណ្យមួយសម្រាប់តាមការនិងសម័យពីការលៀនដល់ប្រទេសតាមពុទ្ធសាសនាដល់បានការទឹកនាំរបស់បដិគុណម្ចាស់ព្រះអង្គគ្រប់ព្រះអង្គនៅខាងសហរដ្ឋអាមេរិកនៅក្នុងប្រទេសកម្ពុជាក៏ដូចជាយោពុទ្ធបរិស័ទរួមនៅប្រទេសអាមេរិកមានរដ្ឋកណត្តកម្មទាំងលោកអាចារ្យគណៈកម្មការមិនត្រឹមប៉ុណ្ណោះតោក៏បានរួមចំណែកឯអង្គភិនធានមានវិលឱកាសនេះគឺពុទ្ធបរិស័ទទាំងឡាយនៅក្នុងទីក្រុងភ្នំពេញជាពិសេសជាញាតិញោមចំណុះសាលាប៉ុនពលឺតាមទីបាលមន្ចៅសកម្មសាដង្កខាងតូចគោលរៀបចិត្តនីភ្នំពេញដោសង្គមម្ចាស់តពលេត្រាធ្វើជាក់ស្ដែងប្រាប់មានពេលនេះចាំផានទេបពុទ្ធកណាម្ចាស់គ្រប់ព្រះអង្គខ្ញុំបកណ្ណាម្ចាស់គ្រប់ព្រះអង្គត្រង់តាប់តាប់លើកធរគឺក្នុងវិលឱកាសនេះមានអង្គកថាធានធរមានធ្វើពិធីពុទ្ធាភិសេកអាស្រ័យដោយយេតញោមពុទ្ធបរិស័ទញាណវិរិយៈពោទុសិទ្ធិជាជាយ៉ាងកាយ៉ាងចាយ៉ាងចិត្តឲ្យស្អាតបរិសុទ្ធដើម្បីបំពេញកសលនៃវិលឱកាសនេះមានការឲ្យជាកសលសើដូចចម្រើនជាពលីឯយត្តានញ្ញាញ្ញាលោកចំទាវលោកស្រីញាតញោមពុទ្ធបរិស័ទទាំងឡាយដែលបានអញ្ជើញមកអំពីក្នុងប្រទេសក្រៅប្រទេសជិតឆ្ងាយទាំងអស់ដើម្បីអញ្ជើញមកស្រង់ត្រាប់ស្ដាប់នៅបថោទេសនានៅកន្លែងកលាបੰពន្លឺបੰងនាពេលពន្លឺបੰងសាមគ្គីនាពេលឱកាសនេះទាំងប៉ុន្មានគឺសត្វសੰងតាមមានគោលបំណងរបស់សត្វចំពោះមហាបុស្សជាទីកត់នៃចិត្តហើយបាននិមន្តនឹងអញ្ជើញមកសੰងធម្មកវៈណត្តហានរីអាបថាទេសនាដែលប្រារព្ធដោយដើមបង្កើតឡើងនាពេលឱកាសនេះគឺកាលឡើងដោយកុសលចេតនាបស្អាតមានលោកជាទៀនមតិគឺម្ចាស់ទៀនមានប្រដេញប្រគុណមូលពេជ្រពលឺអាចារ្យគណៈកម្មការពុទ្ធបរិស័ទសហរដ្ឋអាមេរិកត្រៃខំប្រដេញប្រគុណធួនតរួនអាចារ្យគណៈកម្មការពុទ្ធបរិស័ទសហរដ្ឋអាមេរិកត្រៃខំព្រះដែលប្រគំពើពេញពេជ្រសវណ្ណនិងប្រសង្ឃអាចារ្យគណៈកម្មការពុទ្ធបរិស័ទព្រះដែលប្រគំសុខឡើយនិងពុទ្ធបរិស័ទប្រឡាតបំពលីសាមគ្គីអាយដានពេជ្របន្ថិននិងលោកចន្ទាលៀងសរិទ្ធប្រាមតបត្រៃធំលោកគ្រូខុនបុនសំតៃតាបចារិកាវត្តពុទ្ធមន្តរារាំងស្័យហើយវត្តចាស់ប្រងព្រះពុទ្ធបរិស័ទអាយដានលោកចន្ទាលោកស្រីទាំងអស់ទាំងក្នុងប្រទេសក្រៅប្រទេសដើម្បីប្រពៃពិធីបំកថាណទានសាមគ្គីដើម្បីដង្ហែវីប្រគេថ្វាយដល់ព្រះភិក្ខុសង្ឃអង្គសាវកដែលគង់ចាំប្រវត្តិសាត្រៃមាសនៅក្នុងពុទ្ធសីមាវត្តមនីកៅសរតាមខុមសកាងស្រុកកោះមាសខេត្តកំពង់ចាមនាថ្ងៃទី1ទី2ខែវិច្ឆិកាឆ្នាំ2014ត្រូវនៅថ្ងៃ10កើត11កើតខែកដិកឆ្នាំមមីឆស្រៈពុទ្ធសករាជ2000
558ដែលប្រដេញប្រគុណដែលជាម្ចាស់ដើមទានប្រធានដើមបណ្ដារំលឹកនឹកឃើញចំពោះហេតុទាំងពីរប្រការគឺទី1គណនបករានុសារណៈហេតុហើយនាំឲ្យកើតបណ្ឌរអង្គកថាទាននិងពុទ្ធាភិស័យនៅកន្លែងសាលាបណ្ឌពលីសាមគ្គីនេះពេលឱកាសនេះគឺសត្វសង្ឃរំលឹកនឹកឃើញដល់គុណបំណាច់នៃគណនបករាចំពោះលោកអ្នកដ៏មានគុណគឺមានមេត្តានិងបីតានិងឯងពីព្រោះលោកទាំងពីរពួកនេះឯងមានគុណបំណាច់ធ្ងន់ធ្ងរវិសេសវិសាលណាស់ថារកអ្វីមកប្រៀបធៀបពុំបានដើរពិចារណាតាមច្បាប់ព្រះពុទ្ធសាសនានៃយើងទៅឃើញជាទានទាំងពីរប្រការគឺអមិសទាននិងធម្មទាននេះឯងអមិសទាននឹងបានតបន់ព្រះអង្គកថាទាននិងបន់ពុទ្ធវិស័យចំណែកឯអមទានដោយជារបីប្រគុណឯកឧត្តមលោកជំទាវបានរតនាវិមុងខ្ញុំគណាត្មាធិបបសំណែងនៅបថាទេសនានាពេលឱកាសនេះកិរិយាបំពេញទានទាំងពីរផ្នែកប្រយោជន៍ដើម្បីនឹងត្រង់យកនូវផលដែលហូរចេញអំពីទានទាំងពីរប្រការនេះឯងដើម្បីទទួលនៅព្រះរាជកុសលឬមហាកុសលជូនចំពោះលោកអ្នកដ៏មានគុណធ្វើបុណ្យធ្វើកុសលមានកថាសាមគ្គីជាមួយបដិសប្រគុណពីពលីនិងបដិសប្រគុណគ្រប់ព្រះអង្គដង្ហែយកធ្វើប្រគេនថ្វាយដល់ព្រះភិក្ខុសង្ឃដែលគង់ចាំរសាចំនួន3ខែមកក្នុងពុទ្ធសីមាវត្តមនីសរការគុណសកលស្រុកកមៀតខេត្តកំពង់ចាមអង្គព្រះឯតោព្រះឯមានអថាបរិខាយ៉ាងសធិបវធនិងរូបធម៌មានបថាទៅនឹងកើតនេះដែរដោយប្រគុណគុណព្រះអង្គអាយដំអាញាលោកជំទាវបានពេញឬជាត្រៃមកឲ្យឈ្មោះតាកកថាប្រជុំរូបធម៌និងរូបធម៌មានហើយថាកថាហើយកថាមាន2យ៉ាងឬមាននៅ2យ៉ាងនៅទី1លោកទ្រង់សម្ដែងទុកមកថារស់បានដោយកម្ររស់បានដោយកម្រយ៉ាងឯកឧត្តមលោកញាលោកជំទាវសំបល័យលោកបានពោលថាកថាតេកិច្ចេញវៈបៃតេកថេណោវោសភាវៈឯណាដែលបាននៅកម្រសភាវៈនោះឯងឲ្យឈ្មោះថាកថាធម្មនឹងឯងបន្តដោយប្រគងគាត់ព្រះអង្គឯយបានដាក់ញាលោកជំទាវរួមបាន1ឆ្នាំ12ខែ365ថ្ងៃរួមនៅបានតែ29ថ្ងៃ29ថ្ងៃគឺរួចខែអាសិចអាសិច14ថ្ងៃបូកមួយខែខែកដិក15ថ្ងៃទាំងពីរបញ្ចូលគ្នាដល់ជា29ថ្ងៃរួចបាន29ថ្ងៃទេបើផុតពីថ្ងៃតរមី15កើតខែកដិកចូលថ្ងៃមួយរួចកដិកមិនឲ្យឈ្មោះថាកថាទេដោយសារអី
ដោយសាររស់បានតែ20ថ្ងៃពីព្រោះពាក្យតកថានឹងបញ្ជុំរូបរន្ធនៅរូបធម៌ព្រោះមថានឹងបានតែ29ថ្ងៃរស់បានដោយកម្របុគ្គលមូលសិទ្ធិពលិញរាមបីបុគ្គលគ្រប់ព្រះអង្គអាយដំអ្នកញាណលោកចម្ពោះហើយអង្គកថានផោះយើងទៅកន្លែងសាលាបឹងលូសាមគ្គីដើម្បីយកទៅវេប្រគេនថ្វាយដល់ភិក្ខុសង្ឃវត្តនីកែវសរកាមហើយថកជ្រៅផោះយើងនេះមានភិក្ខុគង់ចាំគ្រប់ត្រង់ហើយវត្តនោះកសាងនៅអបឋានសាលាបឹងដល់ហើយលោកកំពុងតែខ្វល់ខ្វាយកសាងនៅសាលាបឹងហើយសាលាបឹងនោះកំពុងតែមានការមានញឹកកសាងហើយបឹងកថាមិនពិបាកធ្វើទេអាយដំអ្នកញាលោកចន្ទាវពីព្រោះប្រពុតក្នុងសម្ដែងទុកមកថាបឹងថានឹងមានវត្ថុ3យ៉ាង1មានស្បង់ទី2គឺចៃវរទី3គឺសង្ឃាដីវត្ថុ3យ៉ាងនោះមានគ្រប់គ្រាន់នឹងធ្វើកថាបានក៏ប៉ុន្តែសម័យមហាសវត2014យើងនេះញញោមពុទ្ធបរិស័ទទាំងឡាយហើយអង្គកថាទៅញាណាបសុមុនគេនេះគាត់តែបានប្រមាណ5អត់ស្គាល់ពីថ្លៃទេអត់ស្គាល់ពីថ្លៃទេអត់ស្គាល់ពីស្បងនេះអត់ស្គាល់អំពីអសង្ឃសលៀកដែលបង្ហើយយកទៅវាប្រគេនដល់ភិក្ខុសង្ឃនេះចាប់ស្គាល់ឡើយស្គាល់ពីលុយហ្មងព្រោះពីបច្ច័យអ៊ីសកតត្រៃបាប្រមាណតខណ្ឌលោកគ្រូមួយពេជ្រពលីហ្នឹងមកទេយងមកទេហ្នឹងហើយចាប់ឡើងអស់ស្គាល់ត្រៃប្រមាណត្រៃទេចង់មកឲ្យត្រៃក៏ដោយ200ត្រៃដោយអត់ទាន់ស្គាល់ពីត្រៃទេស្គាល់ពីបច្ច័យហ្នឹងហើយសកតត្រៃបាប្រមាណណែស្គាល់តខណ្ឌយូរយូរទុកជាលុយជាធំយើងយកទៅបោះសានគ្រប់ទូទៅទាំងអស់គ្រប់កន្លែងទាំងអស់ហើយឡើយនេះក៏ប៉ុន្តែប្រពុតក្នុងសម្ដែងមកថាកថាថារកិច្ចនឹងមានតែ3ទេស្បង1ចៃពោ2សង3ឲ្យទៅដេកត្រូវខ្នាតកាត់ឲ្យដាច់ថាភ្នែកកាត់បាត់កសែងបាត់រត់បាត់5កសែងញាតិញោមពុទ្ធបរិស័ទទាំងឡាយកាត់ឲ្យដាច់ចេញពីគ្នាបេះជាប់និងត្រូវអនុមោទនាកថាទៅឡើងណាក៏ប៉ុន្តែកថារបស់ប្តីប្រគុណមូលពេជ្រពលីអធិកថាមកញាតិញោមបរិស័ទសាលាបុណ្យពលីសាមគ្គីផងយើងនេះពេញតោះស្អែកនឹងទៅពេញវត្តកំជើណានាំញាតិញោមទៅឲ្យឃើញវត្តនេះកៅសរតាមដែលជាសពកំណើតកើតជាព្រះអង្គហើយបងកថានេះមាននៃយ៉ាងបែបតាមយ៉ាងណាស់ញាតិញោមពុទ្ធបរិស័ទកថានឹងការតាំងពីជំនាន់ប្រពុតគង់ធរមាននៅឡើយហើយបងកថានឹងមិនសន្និមត់ថាបសុឧបសានគេធ្វើបានទាំងអស់លោក
ក៏ធ្វើបានអាយុដំអ្នកអញ្ញាលោកជំទាវហើយញាតិញោមពុទ្ធបរិស័ទហើយក៏មានសទ្ធាជ្រះថ្លាក៏ដល់ញាណសម្បយុទ្ធធ្វើបុណ្យកឋិនបានអស់ក៏ប៉ុន្តែបុណ្យកឋិននឹងពិបាកធ្វើនឹងពិបាកហើយបច្ច័យសកលថ្លៃនឹងមួយមួយញាតិមិនចង់ធ្វើថ្លៃធំទេមែនទេញោមបើថ្លៃលៀនចាំទៅហ្នឹងគឺអាយទៅដល់មកឆ្នាំ29ថ្ងៃ5លៀន6លៀន8លៀនទៅជាមួយមួយឯងអមដំណើរជាមួយថ្លៃធំហ្នឹងចេះតែតែគេកើតផងឲ្យកាន់ថ្លៃធំមិនចង់មិនចង់ទេចង់យ៉ាងម៉េចពីព្រោះថ្លៃធំតើតែមានមីធំថ្លៃអញ្ចឹងបងនឹងបានបញ្ជាក់តាមអ្នកឬអ្នកក្រឬអ្នកសពទូរគុតទេអើតែមានសទ្ធាប្រកបទៅដល់មានអសម្មយុទ្ធបានលើតិចលើច្រើនបានបានបានអានិសាសអស់ព្រោះទៅនេះបាទនឹងលើដល់ព្រះអង្គណាណាពីព្រោះព្រះអង្គមានផ្នែក1070មានផ្នែកបណេ2ដោយអាត្មាដោយលោកគ្រូពេជ្រលើដោយអាយដំលោកជំទាវលោកស្រីនឹងទេព្រះអង្គនឹងមានផ្នែក1070ដំណើរមើលនៅដៃរបស់មនុស្សនៅក្នុងចម្ពោះទ្វីបយើងហ្នឹងតើអាយដំអ្នកអញ្ញាលោកទាវដំបងប្រពន្ធអង្គណាខ្លះបានធ្វើបុណ្យកឋិនI'm
Yeah.
ហើយសំដៅទៅឲ្យព្រះវិញ្ញាណកន្លងផុតទៅយេBye.
ងដងហើយស្វាយរឿងការពួកជាការដល់ដល់ក៏ហើយតាមចេតនាបានការសហេតុគ្រប់អង្គមានសារការទាំងនេះជួយដល់រាជអរជាបានអាចាសាតាដល់ទុំកាសាសនាព្រះអង្គនៅសពថ្ងៃសានិយនេស័យភីបូរាណព្រះមេត្រាសត្វជាចាំបានកាត់តាមលំអានតាតែសំកាត់មានសពណាស្មារតីស្ងប់តាំងពីលោកនេះតទៅមកតែសពនឹងមានព្រោះថាស្ងប់តោះឲ្យបងគង់ព្រោះព្រះសន្តោអសេសម្បត្តិបញ្ញា
បញ្ញាសញ្ញចចតវិញ្ញាណណលៀងវិហង្សបត្តារាអុភិអវេណហំបាសត្វេឧបច្ចវេអេកាអន្តរាយយាបេរិណាសន្តោអសេសត្តោសញ្ញាចៃចាអត្តរេណណលៀងវិហង្សបត្តារាអុភិអវេបាសត្វេឧបច្ចវេសាវុធន្តិមេ
ังกัจจวรังอคิมัสสะโพตังเตวะกิจังธัมมะสนัยวะสติอรมังตังเมตังปุเสกะวิจิเนมิตาวาโมนังโตเตยสังภะวะตะเตยยะยังกัลเลนิอคัตติมัสสะกะเมเทียนังเยนะเตวะวิจิเนมิตาวาโมนังโตตังเตยสังภะวะตะเตยยะยังกัลเลนิอคัตติมัสสะกะเมเทียนังเยนะเตวะวิจิเนมิตาวาโมนังโตตังเตยสังภะวะตะเตยยะมังกะละอัตถะเกียตังสัพพัญญาวิจัมเมกิอนุภิเวนะอัตตะมาปัจจานุภิเวนะปะปะรัตตานุภิเวนะรัตนะกะยะสารณานุภิเวนะไตหังสัพพะโรปะสาวะปัจจวะตุกะโตมะนะสุปายาสาวินะสันตะสัพพะอันตรายาปะวินะปะสังกัปปะตยะหังสริวะตาสกิยะตมะเหอนุญาตังโตពេលព្រះអង្គឃ្លាំងមេហើយបានត្រាស់ដឹងនិញ្ញាធម៌ទាំងពួងព្រះអង្គក៏បានត្រាស់ដឹងបឋមព្រះអង្គមានរយៈថ្មី6ពណ៌ឯណាតំណាងឲ្យពុទ្ធសាសនាទាំងពណ៌ព្រះប្រាប់ព្រះទី
សัพพេប្រតិមាយាទិសាយាសត្តាហវេរៈឯហំទសัพพេបុរតិមាយាលោកិសាយាសត្តាហវេរៈសុខឯហំទសัพพេចក្ខេណាយាទិសាយាសត្តាហវេរៈ